ចាប់ពីថ្ងៃស្អែកដល់ថ្ងៃទី28ខែមីនាអាកាសធាតុនឹងកើនកម្ដៅអាចមានភ្លៀងធ្លាក់ដោយអន្លឺ យោងតាមការចុះផ្សាយរបស់ក្រសួងធនធានទឹកនិងអូតូនិយមនៅថ្ងៃទី21ខែមីនាឆ្នាំ2021បានចេញសេចក្តីជូនដំណឹងស្ដីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី22ដល់ថ្ងៃទី23ខែមីនាឆ្នាំ2021បានឲ្យដឹងថាក្នុងអំឡុង1សប្តាហ៍ខាងមុខនេះព្រះរាជាណាចក្រកម្ពុជាទទួលឥទ្ធិពលពីច្រឡងសម្ពាធទាបខ្សោយនិងខ្យល់បំរែបំរួលដែលជាហេតុបង្កលក្ខណៈងាយស្រួលក្នុងការ កកើតឡើងនៅស្រទាប់កម្ដៅបណ្ដាលឲ្យសីតុណ្ហភាពកើននិងអាចមានភ្លៀងដោយអន្លើស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី23ទៅ30.3អង្សាសេសីតុណ្ហភាពអតិបរមាមានពី31ទៅ30.3អង្សាសេអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅតិចតួចដោយអន្លើតំបន់កំពង់រាបសីតុណ្ហភាពអបបរមាមានពី29ទៅ26អង្សាសេសីតុណ្ហ ភាពអតិបរមាមានពី31ទៅ30.3អង្សាសេអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅតិចតួចដោយអន្លើតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី24ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាមានពី33ទៅ35អង្សាសេអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅតិចតួចដោយអន្លើ